ពេញដងបកគោត្រហមលិងវិរមបកគោគៀវវុថាសុងស៊ីបាទសុងស៊ីនេះដល់ជួយជាបាទមានលក្ខណៈនេះជាចាក់ទៅបញ្ញាអាចបីបើជើងឡងលូសូតាផ្លាប់ស្ទូបំរងនឹងជង្គង់ហកតែទាត់ឆ្វេងវិញយ៉ាងម៉េចដែរសម្រាប់ចូល1 2ឡើងជង្គង់1បារបស់សុងស៊ីសុងស៊ីឡើងជង្គង់ឆ្វេងយ៉ាងម៉េចដែរឡើងជង្គង់ស្ដាំឡើងជង្គង់ឆ្វេងរបស់ភិរមស្ទាត់ជាប់ឡើងជង្គង់ស្ដាំមួយទៀតរបស់សុងស៊ីសុងស៊ីជាយឹតអោបភិរមជាប់បាយលុកចេញកសលញ៉ៃកលាករបន្តការប្រកួតទៀតហើយអាយ៉ាឆ្វេងផ្ដៃរបស់សុងស៊ីល្អមែនទេលេខរំខាំងស្ទុះចូលវាជួយគេស្រាប់បកកាយមួយរបស់លេខរំជៀមអោបអោបឡើងជង្គង់របស់សុងស៊ីឡើងជង្គង់របស់សុងស៊ីឆ្វេងពីជង្គង់ឡើងជង្គង់ស្រាប់មួយទៀតតែភិរមជៀមជៀមកោះកាយដាក់លើវិញបកកាយរបស់សុងស៊ីសងឡើងជង្គង់មួយទៀតរបស់លេខភិរមស្រាប់លោកអាញាកណ្ដាលញ៉ៃបាត់ហើយសង្ស័យតែបែកបែកបាត់ហើយបែកមែនសង្ស័យអាគុំទី3ហ្នឹងសង្ស័យអាសង្ស័យទៀតណាលោកអើយបែកធំណាស់លោកចន្ទាអើយបាទនៅភ្នែកបាទលើភ្នែកខាងស្ដាំចាំចាំមើលប្រកួតបានតតទៅទៀតឬក៏មិនបានគាត់តែមើលទៅគាត់ដឹងថាមិនតិចជាង5ធ្នេដែរបាទបាទច្បាស់តែម្ដងបាទក៏សូមផ្ញើរូបភាពនេះជូនដល់លោកកងណាលុនលៀងបាទលុនលៀងមេខុំក្រាំងយៅបាទទេសនាកំសាផងលោកឆាយិងសុកបាទនាយកសាលាបាទបន្តទេសនាការប្រកួតតទៀតប្រាក់មជ្ឈើរបស់លេងវិរមគាត់ឆ្កែងរបស់សុងស្វីតសុងស្វីតទៅមិនខ្លាចកែងអីយ៉ាតាត់ស្ដាំកំតែផុតចំហដួលខ្លួនឯងសុងស្វីតបានធ្វើអីទេបាត់កែងរបស់វិរមវិរមស៊ីកែងរົບទូចោលកាយឆ្វេងស្ដាំកាយឆ្វេងស្ដាំបាទសុកស្រីនេះក៏ពីមុនលះលែងកាយដែរតែមកជួបបាទលីគរុកអាយ៉ាក៏ឆ្វេងមួយទៀតខោបាទស្នាមឈាមរបស់បង្គុលឃីវបាទវថាសុកវិនវាថាកាន់តែហូរខ្លាំងទៅខ្លាំងទៅហើយហើយបាទមុខរបួសហ្នឹងក៏កាន់តែរីកដែរដូចថាបាទព្រោះដៃគូបាទគឺលេងវិរមហ្នឹងគឺបាទដឹងដឹងឡើងដឹងគឺវាយដល់ហើយនឹងចាប់ទឹកទី1បាទចាប់ទឹកទី1បាទដឹងយរួចផុតទឹកទី2បាទគឺអែមធីរិតបាទប៉ះជាមួយនឹងថៃហើយមកគូទៀតគឺសេងស្រឿនប៉ះជាមួយនឹងថៃបាទសប្តាហ៍ក្រោយនេះបាទបាទវេលាម៉ោង4ល្ងាចតទៅបាទ4រសៀលល្ងាចហ្នឹងបាទអញ្ចឹងកំលេចបងប្អូនអាទឹកក្រោយបាទបាទទឹកទី2សម្រាប់គូពិសេសទី3អញ្ញាកដាកលោកជ័យកសលមិនដឹងថាសុកវិនទុកជាមួយនឹងលិញបរមបានឬមិនបានទេសង្ស័យតែលោកគ្រូពេទ្យបញ្ឈប់ទេបាទមើលមុខរបួសកាន់តែធំទៅធំទៅតែអត់ដឹងទេចាំមើលសិនបាទបាទយើងជាថាថាណាតែយើងមិនចាញ់មិនចាញ់ទេតាបាទចូលធៀមសិនមើលមុខរបួសបាទលោកគ្រូពេទ្យកំពុងតែមើលថាបានឬបានទេតែកលាករនឹងថាបានហើយកលាករមិនអាចចប់ទេព្រោះចិត្តជាអ្នកកីឡាបន្តការប្រកួតកំពុងតែពេញបាទឥឡូវបន្តការប្រកួតទៀតបាទมันជាបញ្ហាទេបាទលោកគ្រូពេទ្យថាអត់អីទេបាទតែទាំងមិនបិទបិទបិទកន្លែងភ្នែកហ្នឹងឲ្យលេងរំថាអ្វីចំនៅកន្លែងហ្នឹងទៀតបាទអ្វីចំនៅកន្លែងហ្នឹងគាត់ថាហីទៅហីទៅហើយអាតែឆ្វេងរបស់លេងវិរមវិរមតដាប់ដៃស្ដាំកាយឆ្វេងវិរមចង្គង់ឆ្វេងរបស់សុកវិនបាទមិនចៃឆ្វេងកោះកាយឆ្វេងរបស់បោសុកវិនខវៃកាយនេះចង្គង់ស្ដាំវិរមព្រួលលេងវិរមមើលអបមាណបាទលេងវិរមដើរចូលមួយមួយទាត់ឆ្វេងខទាត់ដូចគ្នាចាប់ចង្គង់អ្នកណាបានមុនកែងវិរមកាយវិរមទៀតកាយរបស់សុកវិនបាទជង្គង់ឆ្វេងសងបាទជង្គង់បាទចាប់ជាប់មិនឲ្យទៅណានេះកែងបាត់របស់កែងឆ្វេងរបស់សុកវិនវិរមបាទអេចង់អត់ស្រួលរបស់សុកវិនវិញកែងសុកវិនកែងស្ដាំបាទអញ្ញាកដាលអត់មានទាន់ធ្វើអីទេ
បាទកំពុងមើលកែងដូចគ្នាកែងក្តាប់ដៃសុកវិនបាទសុកវិនទឹកទី3នេះលុញលេងរងជង្គង់ឆ្វេងអត់ដល់កែងបត់ឆ្វេងកែងស្ដាំសងអើយកែងដូចគ្នាជង្គង់ស្ដាំបាទសុកវិនកំពុងតែជាយាមកែងឆ្វេងទាត់ស្ដាំរបស់លេងរងក្តាប់ដៃឆ្វេងក្តាប់ដៃស្ដាំសងដូចគ្នាអូយដល់មើលមែនតែទឹកទី3នេះចាប់បោកបាទសុកវិនមួយមើលអាទួលតាំងពីពេលណាចាប់បានចាប់ដែរតែមិនអីទេរួចទៅលូនសុកវិនសុកស្មីនេះធ្វើឲ្យលេងទៅរមយ៉ាងយ៉ាប់តែឡើយមិនដឹងទេទឹកទី3យ៉ាងម៉េចដែរតែលេងវារមធ្វើឲ្យសុកស្វីនឹងបែកបាត់កែងអត់ដល់អាយ៉ាបុកកែងមួយទៀតអត់ដល់ទៀតសុកស្វីដួលលើកឡើងធម្មតានេះបាត់កែងមួយទៀតអាយ៉ាគាត់ស្ដាំរបស់លេងវារមដូចឆ្វេងសុកស្វីនៅតែមិនបខំទេបាត់កែងមួយរបស់សុកស្វីនបាត់ឆ្វេងរបស់សុកស្វីនអាយ៉ាមួយបាត់កែងមួយវាយស្ដាំមួយវាយឆ្វេងវាយឆ្វេងមួយទៀតកែងថោកបងបាទបាទឃើញថាបាទមកជួយឲ្យគ្រូពេទ្យមកលើកទី2ឃើញថាលោហិតបាទកាន់តែហូចច្រើនទៅច្រើនទៅលោកចន្ទណាបើស្នាមបែកនឹងក៏រីកជាងមុនដែរឥឡូវលោកគ្រូពេទ្យកំពុងតែជូតមើលស្នាមរបួសបាទអូយមើលមកកន្លែងនេះដូចមកកន្លែងទៀតហើយពីរកន្លែងហើយសម្រាប់សុកវិញបាទកុំឆ្វេងឆ្វាចទៅបកោសសិនអត់លោកគ្រូពេទ្យអូលោកគ្រូពេទ្យពិនិត្យសិនឈប់បាត់ហើយទឹកទី3ទៀតលោកចន្ទថាបាទ3គូទឹកទី3គូ2ទឹកទី3គូ3ទឹកទី3អាយ៉ាអានេះមិនស្លាប់ទេលក្ខណៈប្រឈមមិនឆប់បាទមុនមកលើរូប